ថ្ងៃនេះចេញសកម្មភាពជួសទម្លងឲ្យពុកម៉ែបងប្អូនហើយដោយសារតែទម្លងខ្ញុំគឺគ្មានដុះទេបងប្អូនហើយដោយសារតែរាំងពវៈមុនយូរពីក៏ដាំបាត់តំណោច្រើនថាពិបាកអើយពិបាកបងប្អូនហើយជីវិតកសិករមានតែប៉ុណ្ណេះឯងធ្វើការអីគឺមានតែបរាជ័យបងប្អូនហើយបាក់ដាំទម្លងធ្វើចង្ការក៏បរាជ័យដូចគ្នាបើសិនណាយើងធ្វើខុសមួយស្នៀតមួយចំណុចបងប្អូនហើយដោយសារតែអត់បានមើលមេឃមើលផ្កាយក៏ចេះតែទៅទាត់ដោតទាត់ដោតបងប្អូនហើយលឹងខូចទម្លងអស់ច្រើន ដែលរសងដៃគីវគ្គក្រោយដលងគីសិតទៅដោះអាដលងអេងវិញបងប្អូនអើយដល់ពេលមិនដោះក៏ជាពាក់ដៃគីទៀតក៏ពិបាកដែរណាដែលសងតដៃគីអាដលងខ្លួនឯងរួចដោះអញ្ចឹងណាហើយក៏ខ្ញុំមកសល់ដើមតិចតួចដឹងប្របានប្រហែលរងទេប៉ុន្តែបើនេះក៏កាត់កាត់មកដល់ជាការបងប្អូនអើយស្ពីម្ដង B ម្ដង B មកដល់ជួសវាប៉ុន្តែរត់ដើមមិនបានដាំក៏ប្រហែលជាបល់ហើយនេះដឹងត្រូវចូលដឹងត្រូវអីទេ ថាជួសពិបាកគឺពិបាកមានដូចដាំលាតណាបងប្អូនអើយបើសិនដាំលាតវាស្រួលជាងទេអាជួសនេះពិបាកដោះផងជួសផងហើយដើរមើលអាណានៅអាណាវ៉ាតូអញ្ចឹងណាពេលខ្លះក៏អាខ្លះក៏វាទិបតែដោះចេញមកក៏យើងពិបាកដែរជំរឿថាមកទៅទៀតប្រហែលជាដើររត់ទិញដើមមិនដើរជួសមើលថាអាណាសល់ក៏យើងទុកអាណាងាប់ក៏យើងដោះក្វិតបោះចូលទៅបងប្អូនអើយមិនថាដាំតំណាំអីទេបងប្អូនអើយអោយតែថាដាំទៅវាមិនដោះឲ្យជួសនេះគឺវេទនាផ្ដាំហើយ មិនថាដាំស្រូវមិនថាប្រុសស្រូវមិនថាដាំស្នែកសៀងស្នែកអីទេអូយថាមិនដោះហើយគឺពិបាកវេទនាដាំក្រោយនេះគឺយ៉ាប់បើសិនថាដាំលាតតែម្ដងគឺវាស្រួលជួនកាលបងប្អូនអើយអារបស់នេះគឺមើលមិនឃើញណាពេលថាដាក់ទៅក៏មិនដោះចេះក៏យ៉ាហត់ហើយបើសិនថាដាក់ទៅព្រាតយើងមានកម្លាំងដើរសងដៃគីផងអីផងទៅមកដល់ឃើញតំណាំខ្លួនឯងដោះព្រាតក៏សบายចិត្តដល់ពេលមកដល់ឃើញតំណាំខ្លួនឯងអឺស្លាប់អើចេះក៏អូថាអារម្មណ៍ពិបាកដែរសេតតែម្ដងហើយនេះដល់មកនេះក៏ញៀជួយសាច់រឿងយើងវិញក៏បងប្អូនអើយដែលរដូតតែម្នាក់ឯងដេកតឡាក់ដាកថាដោយសារតែប្រពន្ធខ្ញុំក៏កូនទួយក៏អត់បាននឹងជួយធ្វើការអីទេបងប្អូនអើយគឺធ្វើតែម្នាក់ឯងនេះអាស្រូវក៏មិនទាន់ព្រោះអីក៏មិនទាន់នឹងធ្វើចង្ការស្នែកសៀងមិនទាន់នឹងធ្វើអញ្ចឹងណាបន្ទាប់មកនេះក៏មកតលូមិនដោះទៀតក៏ម្នាក់ឯងក៏ Vivo ដែរណាតែតំណាំនឹងរស់អីបើរាំងលឹងបងប្អូនអើយស៊ីសុទ្ធតែកន្លះខែទៅជិត1ខែអីណោះតំណាំណាគេត្រឹមបានហើយរាំងហើយក៏ថ្ងៃក្តៅទៀតបងប្អូនអើយដោយសារតែវារីកថ្ងៃក្តៅទៅវាប្អូសអញ្ចឹងណាប្អូសក៏វាស្លាប់អើប៉ុណ្ណេះឯងថាត្រឹមបានទេតំណាំមិនថាមនុស្សប៉ុនមនុស្សលឹងរត់នៅត្រឹមមិនចង់បានហើយតំណងទៅថាតំណាំទៅនៅកណាថ្ងៃមួយថ្ងៃមួយថ្ងៃវាល្ងាចហើយរីកក្តៅទៀតពុកម៉ែបងប្អូនហើយអាសូតែមានដើមស្គួរទៅពុកម៉ែបងប្អូនហើយគឺអើសដើមច្រេញតែម្ដងដាំវគ្គនេះគឺគ្មានសល់ដើមទេហើយវីដេអូថ្ងៃនេះគឺមិនមានច្រើនទេពុកម៉ែបងប្អូនហើយមានតែវីដេអូបង្ហាញអំពីសកម្មភាពខ្ញុំជួសដលងដាំដលងនេះឯងដោយសារតែដលងវាអត់ដោះចឹងណាអូយយ៉ាប់